សម្រាប់វីដេអូថ្ងៃនេះផងដែរគឺបងប្អូននឹងស្រាប់ហើយគឺថ្ងៃនេះគឺមកចាំងស្មៅចាំងអីបងប្អូនប្រកាសជាស្ងល់ហើយដោយសារថាវីដេអូរាល់ដងធ្លាប់តែរកខ្យងរកកដោរកអីតាមស្រែចឹងហើយថ្ងៃនេះមកចាំងស្មៅចាំងអីហើយជីកដីជីកអីបងប្អូនជីងវីដេអូមកបងប្អូនប្រកាសជាឆ្ងល់តោះបងប្អូនទស្សនាវីដេអូពេញជាមួយខ្ញុំទាំងអស់គ្នាបាទសួស្តីបងប្អូនទាំងអស់គ្នាផងដែរថ្ងៃនេះដែរគឺមកកាន់វីដេអូខ្ញុំទៀតហើយបាទហើយមួយរយៈនេះបងប្អូនមកហើយសុខទុក្ខយ៉ាងណាហើយហើយខ្ញុំវិញគឺអត់ទាន់បានឡើងទៅខេត្តវិញទេ គឺនៅស្រុកកំណើតវិញទេបងប្អូនគ្នាដោយសារតែយើងចាំមើលស្ថានភាពបន្តិចទៀតសិនបានយើងស្ងប់ស្ងាត់បន្តិចបានយើងឡើងទៅដោយសារតែយើងនៅឆ្ងាយបងប្អូនគ្នាអញ្ចឹងហើយគឺខ្លាចមានបញ្ហាទៅយើងមើលអត់ដឹងអញ្ចឹងហើយគឺខ្លាចយើងទៅវិញទៅមកទៅវាឆ្ងាយអញ្ចឹងហើយយើងមានក្មេងមានកូនង៉ែតកូនងាអញ្ចឹងទៅគឺយើងពិបាកធ្វើដំណើរមែនតើដោយសារតែយើងធ្វើដំណើរជាមួយនឹងម៉ូតូជាមួយនឹងអីអញ្ចឹងបងប្អូនគ្នាអញ្ចឹងហើយគឺអូវេទនាដល់បងប្អូនតម្រាំមកដល់ស្រុកកំណើតអញ្ចឹងហើយគឺបងប្អូន ដែលគាត់ជិះម៉ូតូជិះអីបងប្អូនគាត់ជាយល់អារម្មណ៍មួយហ្នឹងហើយតែថ្ងៃក្តៅផងត្រជាក់ផងអីផងហើយនេះដែរគឺជាវីដេអូដែលខ្ញុំថតយូរបងប្អូននេះគឺអឺយូរដែរហើយគឺចូលប្រហែលជាខ្ទង់ចិត្តមួយខែហើយបងប្អូននេះតែអត់បានភ្ចូលសំឡេងចូលទេកាត់ហើយតែបានភ្ចូលចឹងហើយថ្ងៃនេះគឺមកភ្ចូលសំឡេងនៅវាស្រែបងប្អូននេះគឺមកស្រែជាមួយពូហើយពូគាត់ទៅមើលទឹកហើយថ្ងៃនេះក៏ភ្ចូលសំឡេងតែម្ដងទៅដោយសារថា យើងនៅតនេដែរហើយណាមួយអស់វីដេអូផុសឲ្យបងប្អូនបានទស្សនាផងដែរហើយថ្ងៃនេះគឺមកដាក់ដុកដុលបងប្អូននេះហើយនេះដែរគឺជាវិធីដាក់ដុកដុលរបៀបអីហ្នឹងបងប្អូននេះមុននឹងយើងដាក់យើងកាយវាធ្វើប្លង់ធ្វើអីមុខកធុនមុខអីហ្នឹងបងប្អូននេះនិយាយទៅវាអត់មានអីពិបាកក្នុងការដាក់ដុកដុលរកដុកដុលទេដោយសារតែខ្ញុំនៅកោះកុងគឺដល់ខែដុកដុលបងប្អូននេះអញ្ចឹងហើយគឺសាកដាក់មើលអានេះគឺយប់ថ្ងៃទី1បងប្អូននេះ ចឹងហើយបងប្អូនចង់ដឹងថាដុកដុលខ្ញុំរកបានប្រហែលបងប្អូនកុំភ្លេចតាមដានវីដេអូនេះរហូតដល់ចប់ផងដែរតើយើងបានដុកដុលប្រហែលក្នុងមួយយប់នេះហើយនិយាយទៅពេលដាក់ហ្នឹងបងប្អូនគឺដាក់បដាគឺមើលមេឃមើលផ្កាយបដាបងប្អូននេះគឺយើងអឺមើលពេលយប់ចឹងណាចឹងហើយគឺយើងដាក់បដាមេឃងឹតមេឃអីចឹងហើយយើងអង្គុយមើលមេឃចឹងទៅពីរនាក់បងអូនហ្នឹងណាបងប្អូនទាំងអស់គ្នាហើយនេះដែរគឺជារបៀបដាក់បងប្អូនទាំងគ្នាដល់ពេលយើងជីកដីជីកអីយើងចាប់ដើមដាក់កធុនចូល ដល់ពេលយើងដាក់កធុនចូលហើយយើងក៏ចាប់ផ្ដើមចាក់ទឹកចាក់អីទៅបងប្អូននេះហើយនេះគឺក្បាលល្ងាចចឹងហើយគឺយើងអត់ទាន់មានឧបករណ៍គ្រប់គ្រាន់ទេគ្រាន់តែយើងចាំងស្មៅយើងជីកដីដាក់កធុនដើម្បីស្អាតដល់ពេលយប់បន្តិចគឺយើងចាប់ផ្ដើមមកដាក់ទឹកដាក់អីដើម្បីឲ្យដុកដុលចូលផងដែរហើយសម្រាប់ធ្វើដំណើរមកតាមផ្លូវបងប្អូននេះក៏ជួបនឹងពស់អឺកផ្លាក់បងប្អូននេះហើយសម្រាប់បងប្អូនដែលស្គាល់ពស់កផ្លាក់បងប្អូននឹងស្រាប់ហើយគឺបើសិនជាចឹកកន្លែងណាគឺលលួយកន្លែងហ្នឹងបងប្អូននេះគឺ និយាយទៅគឺយើងជៀសបានជៀសបងប្អូនគ្នាគឺយើងអាពស់ហ្នឹងគឺដូចស្លឹកឈើមែនតើណាម្ដងហើយបើវានៅកន្លែងម្ដុំស្លឹកឈើទៀតគឺបងប្អូនមើលអត់ដឹងទេគឺអូបងប្អូនដើរមិនស្រួលគឺនឹងជន់វាតែជន់វាដល់វាខំគឺយកទៅប៉ែតមិនទាន់មិនទាន់បងប្អូនគឺជួយសង្គ្រោះមិនបានទេដោយសារតែវាចឹកកន្លែងណាគឺវារលួយកន្លែងហ្នឹងតែម្ដងអញ្ចឹងហើយគឺខ្ញុំឃើញភ្លាមគឺខ្ញុំអត់ຕົកទេអញ្ចឹងហើយគឺនៅម្ដុំខាងខ្ញុំនេះគឺសម្បូរណាស់បងប្អូននេះឲ្យតែធ្លាក់ខ្យល់ធ្លាក់អីហ្នឹងគឺនិយាយទៅនៅតាមផ្លូវតាមព្រៃ ចឹងហើយគឺខ្ញុំដើរយប់យប់គឺខ្ញុំប្រយ័ត្នមែនតើបងប្អូនគ្នាហើយនេះដែរគឺជាអឺអឺលក្ខណៈថាយើងដាក់ដុកដុលបងប្អូនគ្នាគឺយើងមានតង់មានអីចឹងហើយយើងមានសំឡេងមានឧបករណ៍គ្រប់គ្រាន់ដើម្បីតែយើងដាក់ដុកដុលហើយនេះដុកដុលដែលយើងដាក់បានបងប្អូនគ្នាមួយយប់នេះគឺយើងដាក់បានច្រើនប្រហែលទេព្រោះថាយប់ដំបូងណាមួយគឺខ្យល់ខ្លាំងផងអីផងហើយណាមួយអាសំឡេងនោះគឺវាកោមែនតើបងប្អូនគ្នាហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនគ្នា។